ក្រដាស់100រៀលត្រូវបានគេបោះបង់ចោលនៅគំនរសំរាមខណៈអ្នកលក់ដូរនៅកំពង់សោមភ្នាក់ច្រើនអត់យកទេសំបីតែអ្នកសុំទានយោងតាមគណនីហ្វេសប៊ុកមួយដែលមានឈ្មោះថាហេងបានធ្វើការបង្ហោះក្រដាស់ប្រាក់សញ្ញាក់100រៀលជាច្រើនដែលប្រជាពលរដ្ឋជាច្រើនយកទៅបោះចោលនៅធុងសំរាមដោយបានលើកឡើងថាទុកធ្វើអ្វីបើចាយគេមិនយកផងដោយនៅក្នុងនោះគណនីខាងលើបានសរសេររៀបរាប់ថាកំពង់សោម សែនខ្លោចចិត្តរូបិយប័ណ្ណខ្មែរក្រដាស់100រៀលគេយកមកចោលនៅជិតគំនរសំរាមទល់មុខកន្លែងហាងសាឡនមិត្តភក្តិខ្ញុំប្រៀបដូចជាគ្មានតម្លៃទាល់តែសោះបញ្ជាក់នៅម្ដុំកន្លែងដែលខ្ញុំនៅគឺចំការស្បីសម្បូរជនជាតិឥណ្ឌូនេស៊ីម៉ាឡេស៊ីវៀតណាមនិងចិនតែខ្ញុំមិនហ៊ានសន្និដ្ឋានថាជាខ្មែរឬក៏ជនជាតិណានោះទេដែលប្រព្រឹត្តទង្វើបែបនេះប៉ុន្មានថ្ងៃមុនខាងសាលាក្រុងបានចោះ អបរំណែនាំអាជីវករមួយចំនួននៅផ្សារលើរួចមកហើយតេតងទៅនឹងការមិនទទួលស្គាល់ក្រដាស់ប្រាក់ប្រភេទ100រៀលនេះក្រោយពីឃើញបរិសខាងលើបង្ហោះបែបនេះក៏មានបងប្អូនយើងជាច្រើនបានខមមិនលើកឡើងថាប៉ិតណាស់បងអ្នកលក់ដូរមួយចំនួននៅក្នុងកំពង់សោមគឺគាត់មិនទទួលយកក្រដាស់ប្រាក់100រៀលនេះឡើយអ្នកខ្លះក៏បាននិយាយថាសំបីតែអ្នកសុំទានក៏មិនយកដែរក្រដាស់100នេះឃើញហើយហួសចិត្តតែម្ដង ចាថ្មីថ្មីនេះមានការផុសហើយក៏សៀវពេញបណ្ដាញសង្គមតែម្ដងតេតងជាមួយនឹងអាជីវករមួយចំនួនមិនទទួលយកក្រដាស់ប្រាក់100រៀលខ្មែរយើងប៉ុន្តែក៏ត្រូវបានសាលាក្រុងចុះអប់រំណែនាំហើយដែរដើម្បីឲ្យទទួលស្គាល់ប្រាក់ខ្មែរទោះក្រដាស់ប៉ុន្មានក៏ត្រូវតែទទួលដែរយោងតាមគណនីខាងលើនេះក៏បានបង្ហាញដែរថាអ្នកដែលចោលប្រាក់នេះមិនដឹងថាជាជនជាតិខ្មែរយើងឬក៏ជាជនជាតិបរទេសឡើយប៉ុន្តែយ៉ាងណាពិតជាស្ដាយខ្លាំងមែនទ
Xôm ọ cún, xôm cô rộp lìa.